សួស្តីសួស្តីអ្នកគ្នាថ្ងៃនេះយើងមានវីដេអូថ្មីទៀតហើយថ្ងៃនេះយើងនឹងមកធ្វើសាប៊ូកក់សក់អ្នកគ្នានេះគេដោះខ្លួននៃកក់សក់សាប៊ូកក់សក់ក្នុងអាង OK អញ្ចឹងនឹងថាសាប៊ូហ្នឹងវារូបរាងមិនអីមិនទស្សនាទាំងអស់គ្នាអញ្ចឹងវត្ថុធាតុផ្សំដែលយើងត្រូវការប្រើដើម្បីធ្វើអាសាប៊ូហ្នឹងវាមាន2អ្នកគ្នាគឺទី1គឺយើងត្រូវការ អឺអយគឺត្រូវការអយទី2គឺយើងត្រូវការ organic polymer អ្នកគ្នា organic polymer ហ្នឹងយើងត្រូវទៅវាយសត្វ dolphin វាយសត្វ dolphin ឬក៏វាយពួកអានេះហ្នឹងអ្នកគ្នាអាសត្វអីគេដូចទាវាហែមទឹកអាហ្នឹងវាយទៅក៏បាន organic polymer ដែរហើយអា dolphin ហ្នឹងអញ្ចឹងវានៅតំបន់មាត់សមុទ្រអញ្ចឹងយើងត្រូវទៅអាមាត់សមុទ្រអីទឹកកកយើងត្រូវទៅតំបន់ទឹកកក OK អញ្ចឹងមុនទៅយើងសុំដូរកៅអៅដាក់អាវល្ងាសិនដោយសារមិនដឹងជាជាហើយថ្ងៃមុនហ្នឹងខ្ញុំបានលេងអា event Tuki នេះអញ្ចឹងទៅខ្ញុំcraft អាវនេះបានមួយ skin អាវយកវាដាក់ចូលមក OK ពាក់មើលសង្ហាអត់យ៉ាឡយដែរតែគ្នាពណ៌រៀងលឿងសទឹកក្រត់ពណ៌ក្រត់ OK មួយយ៉ាងដែរតែជាស្រ័យមកអ្នកគ្នាទូរស័ព្ទរៀងតាក់ទៅ record ពេលថ្ងៃពេលថ្ងៃវាក្តៅទូរស័ព្ទក្តៅដែរឡយដែរអ្នកគ្នានេះកៅគេ Halloween អាច្រឡំ Halloween អើយគេ Christmas អញ្ចឹងយើងចាប់ផ្ដើមទៅតម្រងទៅយើងទៅ organic polymer សិនអ្នកគ្នា Let's go នេះគឺ Titan ខ្ញុំថែមបានបែបសុំមុនអញ្ចឹងយើងមកដល់ហើយដើរហៅមើលទៅតាមហ្នឹង OK នេះឃើញហើយមកសបុកវាមានដូចជា4 5ទូរស័ព្ទវិញតាក់ទីនៅគ្នាលេងពេលថ្ងៃវាក្តៅអញ្ចឹងយើងភោះភ្លើងម្ដងយកភ្លើងលេងនៅតំបន់តកកអញ្ចឹងយើងវាយវាមកដើម្បីបាននេះគេបានអ្នកគ្នា organic polymer អញ្ចឹងយើង farm មកធូសមកយកភ្លើងមកព្រោះក្នុងតំបន់តកកម្ដងយើងតាក់តាក់ទីនៅគ្នាកុំប្រកាន់ទូរស័ព្ទក្តៅ iPhone ក្តៅ OK អញ្ចឹងយើងដើរហៅមកសបុកពីសបុកមកគេថ្លង់អា UT នេះសេងពុះភ្លើងដែរមួយដែរយើងកុំខ្វល់វាតោះទៅមុខទៀតពុះដល់ហើយតោះទៅមុខទៀតយើងយើងមកមកសបុកពីសបុកទៀតសិនមើលតាមនឹងទៅមានអ្នកគ្នាអញខ្វិនខ្វះទេនេះមកសបុកទេអ្នកគ្នា3 4អូតាក់អាអ្នកគ្នាអើយជាស្រ័យផងអញ្ចឹងយើងវាយវាយកមកកើទៅមកហើយចាំយើងទៅផ្ទះវិញ OK មើលមើលបានច្រើនអូច្រើនហើយតាអ្នកគ្នាមិនតិចណាបានច្រើនគួរសមអញ្ចឹងយើងទៅផ្ទះវិញវាយប៉ុណ្ណឹងបានអ្នកគ្នាតែយើងទៅយើងធ្វើសបាយសបាយយើងជីកព្រោះភ្លើងឲ្យពេញហ្នឹងនេះអានេះកោវាមកញ៉ាព្រោះវាមកអូតាក់មកគឺងបាត់ស្បៃឯងដើរព្រោះភ្លើងនៅតំបន់តកកុំឲ្យវាទៅជាក់ពេកឲ្យវាក្តៅខ្លះតែមានអ្នក comment សួរថាវាយប៉ុណ្ណឹងហៅនៅណានេះខ្ញុំប្រាប់ថាខ្ញុំ transfer ពី map The Island មកទេណា map Ragnarok មក The Island ទេអញ្ចឹងនៅ map The Island ហ្នឹងវាអត់មានទេ Wyvern តើយើង transfer ហើយនៅមានអ្នកសួររឿងទិញ map អ្នកគ្នាទិញ map ហ្នឹងអាចតាក់ទងទៅអ្នកដែលគេលក់ map បានឬក៏អ្នកគ្នាអាចបង្កើត smart pay របស់ខ្លួនឯងក៏បានខ្ញុំទិញខ្លួនឯងអ្នកគ្នាបង្កើត smart pay មកបន្តិចមកហើយយើងប្រើ sim smart យើងបង្កើតតិចទៅហើយយើងបុកទិញខ្លួនឯងបាទដូចជា map Ragnarok ហ្នឹង3រៀលអ្នកគ្នាធូរថ្លៃដែរទេអញ្ចឹងយើងយកអីវ៉ាន់ចូលខ្លួនហើយយើងយកទៅស្លដើម្បីចេញជាសាប៊ូមកយើងបានអកណិចអីចឹងយើងត្រូវការអយយើងទៅអយសិនអូខេអូនៅនេះអត់មានអយណាច្រឡំច្រឡំទូ ក្នុងនេះមិនមានណែអានេះបានច្រើនយក5 6កដងមកតោះយើងដាក់វាស្លក្នុងឆ្នាំងហើយមានអ្នក comment សួរទៀតថារឿងឆ្នាំងហ្នឹងថាយើងតមិនអីមិនចាំមួយខ្ញុំអាចនេះខ្ញុំចេញ episode ប្រាប់ដែរបើខ្ញុំទៅនេះOK អញ្ចឹងយើងដាក់មកដាក់ resource ដែលយើងត្រូវការ ស្ល ឲ្យចេញជាសាប៊ូនោះអយហើយនឹង organic polymer ចឹងដាក់ចូលមកដូចជាសាប៊ូមួយដុំត្រូវការអយ2 organic polymer 3ណាអញ្ចឹងវា5ទាំងអស់5ដាក់ចូលទៅបានសាប៊ូមួយដុំOK អញ្ចឹងហើយយើងដាក់ដុតមកនេះបានហើយអ្នកគ្នាOK នេះសាប៊ូសាប៊ូដោះខ្លួនណាអ្នកគ្នាមិនសាប៊ូកក់សក់ទេនេះងាយដោះខ្លួនមកសាប៊ូនេះចឹងផលិតវានឹងដុតឲ្យយើងអីយើងគាត់ដាក់ចោលចឹងមកហើយយើងយកចូលខ្លួនសិនមើលចង់ដឹងថាវាអីមិនតែហៅអ្នកគ្នាមើលសិនកុំឲ្យអ្នកគ្នាចាំយូរតោះយកដាក់ចូលខ្លួនប៉ុណ្ណឹងសិនបាន19សាប៊ូហ្នឹងគេកក់មិនអីមិនចាំមើលគេកក់អីគេនេះជុំ income បានទៀតយើងយើងស៊ីកើនមើលសាក់ដាក់ម៉ាត់មកជួយដាក់ទៅមិនទេអូពលសាប៊ូនេះគ្នាពលសាប៊ូឯងទេពលសាប៊ូហើយអ៊ឺតាក់តាក់អឺអឺលេគ្នាសាប៊ូហ្នឹងគឺយើងមិនមែនយកមកកក់សក់ឬក៏យកមកទៅអីទេអ្នកគ្នាគឺយើងយកមកលាងជាមួយនឹងថ្នាំពណ៌អាថ្នាំពណ៌ដែលយើងបាញ់ហើយអ្នកគ្នាយើងត្រូវលាងវាចេញយើងចង់ឲ្យបានដូចដើមវិញយើងត្រូវប្រើសាប៊ូនឹងអ្នកគ្នាអញ្ចឹងយើងសាមកនេះយើងដាក់សាប៊ូចូលក្នុងនឹងមួយដុំនេះអ្នកគ្នាដាក់ចូលអដាក់ចូលហើយយើងយកទៅដាក់តាំងវិញ OK ឃើញឃើញស្អាតវិញគឺលែងមានប្រឡាក់ពណ៌ថ្នាំនេះចឹងសាប៊ូនេះគឺជាគេយកមកធ្វើអញ្ចឹងអ្នកគ្នាមិនមែនយកមកដោះខ្លួនឬក៏អីទេចេះនិយាយលេងទេអ្នកគ្នាចឹងគឺយើងប្រើវាដើម្បីលាងសម្រះជាមួយនឹងថ្នាំពណ៌ថ្នាំអីចឹងណាគ្នាកុំច្រឡំថាយកមកហូបឬក៏យកមកកក់សក់អីកើតអត់កើតទេគេវីដេអូយើងមានប៉ុណ្្នឹងអ្នកគ្នាអរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត។ Goodbye.